ជំលោះព្រំដែនកម្ពុជានិងថៃមិនមែនជាសង្គ្រាមព្រំដែនទេតែជាសង្គ្រាមអត្តសញ្ញាណខ្មែរក្រោយជំលោះព្រំដែនរវាងកម្ពុជានិងថៃកើតឡើងម្ដងទៀតនៅឆ្នាំ2025នេះមនុស្សជាច្រើននៅក្នុងសមាគមអន្តរជាតិចាត់ទុកការប៉ះទង្គិចគ្នានេះជាជំលោះដណ្ដើមប្រាសាទបុរាណនិងខ្សែបន្ទាត់ព្រំដែនប៉ុន្តែការអត្ថាធិប្បាយនេះទំនងជាអាចខុសពីការពិតសង្គ្រាមនេះមិនមែនគ្រាន់តែជាសង្គ្រាមរវាងប្រទេសទាំងពីរនោះទេប៉ុន្តែនេះជាសង្គ្រាមដែលចាក់ឫសគល់យ៉ាងជ្រៅទៅក្នុងនយោបាយផ្ទៃក្នុងរបស់ប្រទេសថៃដែលបង្កឡើងដោយសារតែការលុបបំបាត់ប្រវត្តិសាស្ត្រនិងតាមរយៈការកេងប្រវ័ញ្ចនិងគៀបសង្កត់អត្តសញ្ញាណខ្មែរជាប្រព័ន្ធដើម្បីយល់ពីចំនួននេះឲ្យកាន់តែច្បាស់និងស៊ីជម្រៅពលរដ្ឋត្រូវតែពិនិត្យមើលឲ្យលើសពីការប្រឈមមុខដាក់គ្នាដោយគ្រាប់កំភ្លើងនិងបញ្ហាចំនួនព្រំដែនចំនួនដែលបានបង្កឡើងនឹងការរំខានផ្នែកនយោបាយបើយោងតាមអត្ថបទស្រាវជ្រាវរបស់បណ្ឌិតធួនស៊ីណាន់នៃឯកទេសជំនាញសាសនានិងទេសចរកម្ពុជារាល់ពេលប្រទេសថៃប្រឈមនឹងអស្ថិរភាពនយោបាយដោយសារតែការតវ៉ាលទ្ធផលបោះឆ្នោតការតវ៉ាប្រឆាំងនឹងពួកយោធាឬភាពតានតឹងរវាងរាជាធិបតេយ្យនិងពួកប្រជាធិបតេយ្យនោះធ្វើឲ្យមានព្រឹត្តិការណ៍មួយកើតឡើងជាដដែលនោះគឺការផ្ទុះចលនាជាតិនិយមហើយកម្ពុជាបានក្លាយជាគោលដៅវាយប្រហាររបស់ភាគីថៃពួកយោធាថៃដែលមានឥទ្ធិពលយូរមកហើយក្នុងរចនាសម្ព័ន្ធនយោបាយរបស់ប្រទេសនេះបានប្រើការប៉ះទង្គិចតាមព្រំដែនជាមួយកម្ពុជាជាញឹកញាប់ដើម្បីបង្កភាពចលាចលក្នុងស្រុកនេះជាយុទ្ធសាស្ត្រចាស់កម្រិលប៉ុន្តែមានប្រសិទ្ធភាពព្រោះនៅពេលដែលការដណ្ដើមអំណាចនៅក្នុងប្រទេសគេតែងតែឃើញថៃមានចំនួននឹងប្រទេសជិតខាងប៉ុន្តែសំណួរសួរថាហេតុអ្វីបានជាកម្ពុជាមិនមែនជាឡាវមីយ៉ាន់ម៉ាឬក៏ម៉ាឡេស៊ីចម្លើយមិនស្ថិតលើបញ្ហាភូមិសាស្ត្រនោះទេប៉ុន្តែស្ថិតនៅលើបញ្ហាអត្តសញ្ញាណដើមកំណើតដែលថៃបំភ្លេចចោលអត្ថបទស្រាវជ្រាវខាងលើបានរៀបរាប់ថាជារឿយថៃមានមោទនភាពចំពោះអត្តសញ្ញាណរបស់ខ្លួនថាជាអត្តសញ្ញាណចាស់បុរាណប៉ុន្តែតាមការពិតឫសគល់អត្តសញ្ញាណថៃបង្ហាញពីរឿងមួយផ្សេងទៀតជនជាតិថៃដែលត្រូវបានគេស្គាល់តាមប្រវត្តិសាស្ត្រថាជាជនជាតិតៃបានធ្វើចំណាក់ស្រុកពីប្រទេសយូណានភាគខាងត្បូងប្រទេសចិននៅអំឡុងទសវត្សរ៍ទី13នៅពេលនោះជនជាតិតៃមិនមានអក្សរមិនមានប្រាសាទមិនមានសាសនាផ្លូវការនិងមិនមានប្រទេសរបស់ខ្លួននោះទេនៅពេលដែលជនជាតិតៃបានចំណាក់ស្រុកមកពីភាគខាងត្បូងមកកាន់តំបន់ដែលជាប្រទេសថៃបច្ចុប្បន្នជនជាតិនេះបានតាំងទីលំនៅលើទឹកដីដែលធ្លាប់គ្រប់គ្រងដោយអាណាចក្រខ្មែរដ៏មានឥទ្ធិពលដែលជាអាណាចក្រមានអរិយធម៌រុងរឿងដែលបានសាងសង់នៅបេតិកភណ្ឌស្ថាបត្យកម្មជំនឿសាសនានិងវប្បធម៌ដ៏អស្ចារ្យក្នុងចំណោមបេតិកភណ្ឌដ៏អស្ចារ្យបំផុតនៅលើពិភពលោកនាសម័យនោះដោយមិនបានបង្កើតអ្វីថ្មីមេដឹកនាំថៃសម័យនោះបានយល់ព្រមទទួលយកនិងស្រូបទាញហើយទីបំផុតទៅពួកគេបានអះអាងដោយចាត់ទុកអរិយធម៌ខ្មែរជាច្រើនថាជាអរិយធម៌របស់ខ្លួនរាប់តាំងពីជំនឿសាសនានិងទំនៀមទម្លាប់រាជវង្សរហូតដល់ភាសាស្ថាបត្យកម្មនិងសូម្បីតែអក្សរក្រមថៃភាគច្រើនដែលបច្ចុប្បន្នគេហៅថាវប្បធម៌ថៃនោះគឺមានឫសគល់យ៉ាងជ្រៅចេញពីបេតិកភណ្ឌអរិយធម៌ខ្មែរផ្ទុយទៅវិញប្រទេសថៃមិនត្រឹមតែមិនទទួលស្គាល់អំពីការខ្ចីវប្បធម៌ខ្មែរប៉ុណ្ណោះទេថែមទាំងបានកែសៀវភៅប្រវត្តិសាស្ត្របដូរឈ្មោះប្រាសាទនិងគូសផែនទីដោយខ្លួនឯងជាប្រព័ន្ធដើម្បីលុបបំបាត់ដើមកំណើតពីខ្មែរកម្ពុជាជាកញ្ចក់មួយដែលប្រទេសថៃមិនអាចឆ្លោះខ្លួនឯងសម្រាប់ពួកយោធានិងរាជវង្សថៃកម្ពុជាតំណាងឲ្យប្រទេសមួយលើសពីប្រទេសជិតខាងនោះគឺកម្ពុជាតំណាងឲ្យកញ្ចក់ឆ្លោះពីដើមកំណើតរបស់ខ្លួនសសរសមវប្បធម៌របស់ថៃជាច្រើនគឺបានមកពីអរិយធម៌ខ្មែរមិនមែនជាការបង្កើតឡើងដោយខ្លួនឯងឡើយនោះហើយជាមូលហេតុដែលព្រំដែនកម្ពុជាលើសពីខ្សែបន្ទាត់ព្រំដែនពោលគឺសមរភូមិអត្តសញ្ញាណភាពស្របច្បាប់និងការគ្រប់គ្រងហើយនៅពេលដែលប្រទេសថៃត្រូវបានពង្រីកចំនួនប្រជាជនឬបង្ហាញពីភាពត្រឹមត្រូវនៃអំណាចយោធារបស់ខ្លួនថៃមិនស្វែងរកសត្រូវណាឆ្ងាយឡើយ
គឺតែងតែរករឿងកម្ពុជាធ្វើឲ្យខ្មែរវាយខ្មែរពាក់ព័ន្ធបញ្ហានេះលោកធួនស៊ីណាន់បានលើកឡើងក្នុងអត្ថបទរបស់ខ្លួនថាចំណុចនេះប្រហែលជារឿងដ៏ឈឺចាប់បំផុតនៅក្នុងចំនួនដែលកំពុងបន្តហើយมันមានការសរសេរនៅលើផែនទីទេប៉ុន្តែនៅក្នុងឈាមរបស់មនុស្សដែលមានពូជពង្សរួមគ្នានៅភាគឦសាននៃប្រទេសថៃនៅក្នុងខេត្តដូចជាខេត្តសុរិន្ទបូរីរាមនិងស៊ីសាកេតពលរដ្ឋថៃរាប់លានអ្នកមានដើមកំណើតជាខ្មែរប្រជាជនទាំងនោះនិយាយភាសាខ្មែរអនុវត្តប្រពៃណីខ្មែរនិងបានរស់រាននៅលើទឹកដីដែលធ្លាប់ជាបេះដូងនៃអាណាចក្រខ្មែរបុរាណក្នុងអំឡុងពេលសង្គ្រាមយោធាថៃបានប្រើប្រាស់សមាគមទាំងនោះជាឧបករណ៍សង្គ្រាមរបស់ខ្លួនម្ដងហើយម្ដងទៀតទាំងនៅឆ្នាំ2008និងឆ្នាំ2025យោធាថៃបានដាក់ពង្រាយទាហានដើមកំណើតខ្មែរនៅសមរភូមិដើម្បីវាយប្រហារកម្ពុជាដែលជាមាតុភូមិដូនតារបស់ខ្លួនអ្វីដែលធ្វើឲ្យកាន់តែឈឺចាប់នោះគឺក្រោយពេលដែលដួលរលំនៃរបបខ្មែរក្រហមនៅឆ្នាំ1979មានពលរដ្ឋកម្ពុជាជាង30,000 នាក់បានភៀសខ្លួនចូលក្នុងទឹកដីថៃដើម្បីស្វែងរកការជ្រកកោនប៉ុន្តែថៃមិនបានឆ្លើយតបដោយការការពារជនភៀសខ្លួនរបស់ខ្មែរឡើយប៉ុន្តែជាការឆ្លើយតបយ៉ាងឃោរឃៅទៅវិញនៅក្នុងព្រឹត្តិការណ៍ដ៏ខ្មៅងងឹតបំផុតដែលមនុស្សភាគតិចណាស់ដែលទទួលស្គាល់នៅសម័យនោះគឺកងទ័ពថៃបានបង្ខំឲ្យជនភៀសខ្លួនកម្ពុជាប្រមាណជាង 50,000 នាក់ត្រឡប់ចូលកម្ពុជាវិញតាមរយៈភ្នំដងរែកដែលជាតំបន់ពោពេញដោយគ្រាប់មីនភាពអត់ឃ្លាននិងសេចក្តីស្លាប់យ៉ាងហោចណាស់មានប្រជាជនកម្ពុជាចំនួន 30,000 នាក់ដែលបានស្លាប់ក្នុងការធ្វើមាតុភូមិនិវត្តន៍ដោយបង្ខំដ៏ឃោរឃៅនេះសាកសពជាច្រើនមិនត្រូវបានគេកប់ត្រឹមត្រូវឡើយហើយក៏មិនស្គាល់ពីអត្តសញ្ញាណដែរអាក្រក់ជាងនេះទៅទៀតទាហានជាច្រើនអ្នកដែលគេចាត់តាំងឲ្យបង្ខំប្រជាជនកម្ពុជាចូលដីខ្មែរនោះគឺជាទាហានថៃដែលមានដូនតាជាខ្មែរនេះជាការប្រើបងប្អូនប្រហារគ្នាក្រោមការបញ្ជារបស់រដ្ឋាភិបាលថៃដោយយល់ឃើញថាបើខ្លួនទុកជនភៀសខ្លួនកម្ពុជាទាំងនោះខ្លួននឹងត្រូវចំណាយច្រើនយុទ្ធសាស្ត្រដដែលនេះនៅតែបន្តរហូតដល់បច្ចុប្បន្នក្នុងការប៉ះទង្គិចគ្នានាពេលថ្មីនេះមានការរាយការណ៍ថាទាហានថៃដែលមានឈាមជាខ្មែររាប់រយនាក់បានស្លាប់ហើយសាកសពជាច្រើនត្រូវបានគេទុកចោលនៅក្នុងព្រៃតាមព្រំដែនព្រោះចំពោះមេយោធាថៃទាហានថៃដែលបានបាត់បង់ជីវិតនោះមិនមែនជាជនជាតិថៃសុទ្ធឡើយហើយក៏មិនស័ក្តិសមនឹងការទទួលយកកិត្តិយសដែរដើម្បីបំភាន់ប្រវត្តិសាស្ត្ររដ្ឋបាលថៃបានប្រើយុទ្ធសាស្ត្រក្លែងបន្លំព័ត៌មានបំភ្លៃប្រវត្តិសាស្ត្រនិងឃោសនាប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ថៃបានព្យាយាមផ្សព្វផ្សាយមិនពិតថាប្រាសាទបុរាណមានដើមកំណើតពីថៃហើយសៀវភៅសិក្សាដែលរដ្ឋបាលថៃបោះពុម្ពឲ្យពលរដ្ឋសិក្សាត្រូវបានលុបបំបាត់ឬកាត់បន្ថយឥទ្ធិពលខ្មែរមកលើប្រទេសថៃមានការផ្លាស់ប្ដូរផែនទីជាសម្ងាត់ហើយពលរដ្ឋថៃសាមញ្ញភាគច្រើនមិនមានការរៀនសូត្រអំពីការពិតធំឡើងនៅតែជឿរឿងមិនពិតនេះមិនមែនគ្រាន់តែជាការសរសេរប្រវត្តិសាស្ត្រឡើងវិញនោះទេតែនេះជាការគ្រប់គ្រងអត្តសញ្ញាណហើយនៅពេលដែលប្រជាពលរដ្ឋជាពិសេសពលរដ្ឋខ្មែរវ័យក្មេងក្នុងទឹកដីថៃចាប់ផ្ដើមផ្សារភ្ជាប់ខ្លួនទៅនឹងដើមកំណើតខ្លួនចាប់ផ្ដើមសួរសំណួរឬចាប់ផ្ដើមនិយាយភាសាដូនតារបស់ខ្លួនធ្វើឲ្យពលរដ្ឋនោះคล้ายទៅជាគោលដៅសង្ស័យទៅវិញនេះគឺដោយសារតែការចងចាំទាំងនោះគឺជាការគំរាមកំហែងរដ្ឋបាលថៃហើយការពិតគឺគ្រោះថ្នាក់ណាស់ចំពោះរដ្ឋបាលថៃនាពេលបច្ចុប្បន្នអ្វីដែលកើតឡើងក្នុងឆ្នាំ2025នេះមិនមែនជាចំនួនទឹកដីទេនេះជាសង្គ្រាមនៃការចងចាំសង្គ្រាមនៃការអត្ថាធិប្បាយរឿងផ្សេងគ្នានិងសង្គ្រាមលុបបំបាត់អត្តសញ្ញាណខ្មែរជាង500ឆ្នាំមកហើយកម្ពុជាបានបាត់បង់ទឹកដីប៉ុន្តែក្នុងរយៈពេល60ឆ្នាំកន្លងមកនេះកម្ពុជាប្រឈមនឹងអ្វីដែលអាក្រក់ជាងនេះទៅទៀតនោះគឺការបាត់បង់កេរដំណែលវប្បធម៌របស់កម្ពុជាតាមរយៈការលួចវប្បធម៌ការមូលបង្កាច់និងភាពស្ងប់ស្ងាត់ថៃបានទទួលផលជាច្រើនពីអរិយធម៌ខ្មែរប៉ុន្តែថៃមិនត្រឹមតែមិនគោរពកេរដំណែលទាំងនោះទេថៃថែមទាំងកប់ចោលមិនឲ្យគេដឹងទៀតអាក្រក់ជាងនេះទៅទៀតថៃបានប្រើអរិយធម៌នេះជាអាវុធវាយប្រហារមកលើកម្ពុជានិងថែមទាំងវាយប្រហារលើពលរដ្ឋខ្លួន
ដែលមានដើមកំណត់ខ្មែរទៀតផងពិភពលោកត្រូវតែហ៊ាននិយាយការពិតប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិត្រូវតែបញ្ចប់ការចាត់ទុកចំនួននេះជារឿងផ្ទុះអាវុធតាមព្រំដែនតទៅទៀតដល់ពេលដែលយើងត្រូវទទួលស្គាល់ការពិតថានេះជាយុទ្ធសាស្ត្រនយោបាយបន្លំជាសង្គ្រាមយុទ្ធនាការធ្វើឲ្យវប្បធម៌ខ្លួនខ្ពង់ខ្ពស់ជាងខ្មែរនិងជាអំពើប្រល័យពូជសាសន៍ដ៏ស្ងប់ស្ងាត់នៃអត្តសញ្ញាណខ្មែរកម្ពុជាត្រូវតែឆ្លើយតបមិនត្រឹមតែតាមរយៈការទូតនិងការការពារខ្លួនប៉ុណ្ណោះទេប៉ុន្តែជាការឆ្លើយតបដោយឯកភាពជាតិភាពច្បាស់លាស់នៃប្រវត្តិសាស្ត្រនិងមោទនភាពចំពោះអរិយធម៌របស់ខ្លួនពិភពលោកត្រូវតែក្រោកឈរឡើងទទួលយកការពិតនេះពីព្រោះសង្គ្រាមនេះមិនមែនគ្រាន់តែជាសង្គ្រាមអំពីបន្ទាត់នៅលើផែនទីតែប៉ុណ្ណោះទេប៉ុន្តែនេះជាសង្គ្រាមអំពីថាតើថៃឬកម្ពុជាដែលមានវប្បធម៌អរិយធម៌រុងរឿងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះសម្រាប់ប្រជាជនខ្មែរដែលកំពុងរស់នៅតាមបណ្ដាប្រទេសនានាហើយដែលមិនហ៊ានបញ្ចេញមតិដោយសារតែប្រវត្តិសាស្ត្រឆ្លងកាត់របបគ្រប់គ្រងជាច្រើននិងមិនមានចារនៅក្នុងសិភៅអប់រំក្មេងចំនួនក្រោយដល់ពេលហើយដែលយើងត្រូវតែនិយាយប្រាប់ពិភពលោកអំពីរឿងពិតរបស់កម្ពុជា